បាទខ្ញុំបានមករាំងថ្ងៃនេះបានលើករឿងបាទមួយដែលជារឿងខ្មោចណាដែលហៅថាមានឆ្កែណាអាចមើលឃើញខ្មោចអញ្ចឹងទូទៅយើងដឹងហើយកាលណាតែមានឆ្កែលូឬក៏ឆ្កែព្រោះណាយកបដាយកបដាត្រៀនហ្នឹងគឺដឹងតែមានខ្មោចហើយតែគាត់ថាយើងហ្នឹងជឿមិនជឿបាទវាអាស្រ័យលើយើងទាំងអស់គ្នាណាអញ្ចឹងថ្ងៃនេះ KH Brand TV ខ្ញុំបាទមករាំងបាទធ្វើច្រើនរត់ទៅបានលុយច្រើនតើខ្មោចលូយប់ឡើងណាខ្មោចឆ្កែមើលឃើញខ្មោចរបៀបណាបាទអញ្ចឹងយើងទៅតាមដានទាំងអស់គ្នាបាទអញ្ចឹងរឿងនេះគឺដំណើរឡើងកាលណាមានហើយឆ្កែលូណាកណ្ដាលអាត្រៀនឬក៏កណ្ដាលយប់ណាអញ្ចឹងកាលណាតែមានឆ្កែលូហើយបានន័យថានៅត្រកទេសឬក៏តំបន់យើងគឺមានអ្នកឈឺកាត់ហើយណាបានន័យថាវាធ្វើឲ្យមនុស្សយើងឈឺឬក៏ត្រុនអីមួយណាអញ្ចឹងគឺមានឆ្កែលូហ្នឹងមិនថាឆ្កែហៅថាខ្មោចព្រាយបិសាចណាគឺបានដើររាតត្បាតបានន័យថាបាទធួយមនុស្សយើងនឹងឈឺណាឈឺថ្កាត់បាទអញ្ចឹងតាំងពីដើមឡើយហ្នឹងគឺមានបរមម្នាក់ណាគាត់ដើរទៅលីងមុតណាលីងមុតបើគេហៅលីងមុតអញ្ចឹងហើយបាទអញ្ចឹងគាត់ដើរទៅតែឯងឯងពេលយប់ហ្នឹងបាទអញ្ចឹងបរមនោះគឺប៉ុណ្្នឹងគឺអត់ចេះខ្លាចខ្លោចទេណាគាត់ដើរទៅធម្មតាបាទអញ្ចឹងស្រាប់គាត់ដើរទៅដល់ព្រៃស្ងាត់មួយព្រៃជ្រៅណាបាទបាត់ដាទៅដល់ហ្នឹងនៅក្បែរព្រៃហ្នឹងគឺមានធ្នូខ្មោចមួយណាអញ្ចឹងគាត់ក៏ដើរធម្មតាបាទហើយធ្នូខ្មោចនោះក៏មានខ្មោចបរោះម្នាក់ណាបានហៅគាត់ហើយគាត់ក៏លើបរោះហ្នឹងហៅធម្មតាបាទអញ្ចឹងក៏ធ្វើមិនដឹងដល់ពេលហ្នឹងខ្មោចហ្នឹងក៏បានហៅថាបងបងកុំតរណាទៅហើយបរោះហ្នឹងក៏លើសំឡេងហៅអញ្ចឹងណាហើយក៏ខ្មោចនឹងហៅទៀតថាបងជួយហៅប្រពន្ធខ្ញុំមកវិញផងហើយបរោះនោះបាទគាត់អត់ស្អាតទេគាត់បន្តទៅបរោះនោះវិញថាឲ្យយើងហៅប្រពន្ធឯងវាមិនបើយើងមើលអត់ឃើញប្រពន្ធឯងផងហ្នឹងថាអញ្ចឹងហ៎បាទហើយខ្មោចនឹងថាបងយកប្រទាលប្រហោងនេះទៅខ្ញុំឲ្យបងដើម្បីបងអាចមើលឃើញប្រពន្ធខ្ញុំហើយហៅមកខ្ញុំផងបងបាទអញ្ចឹងក៏គាត់និយាយតែគណៈបែបហ្នឹងហេប្រងក៏ក៏ទទួលយកវទាលហ្នឹងទៅអញ្ចឹងណាបាទគាត់យកទៅហើយគាត់កាន់វទាលហ្នឹងដើរឆ្ពោះទៅកន្លែងថាម៉ោយហ្នឹងគាត់បានប្រាប់ហើយថាប្រពន្ធគាត់ហ្នឹងនៅកន្លែងអរិយណាលៀងអរិយបាទអញ្ចឹងបរោះនោះក៏គាត់កាន់បទីលនឹងទៅកន្លែងរៀងរៈហ្នឹងក៏ដើរឈ្មោះទៅត្រង់ទៅក៏ឃើញណាហើយកន្លែងរៀងរៈហ្នឹងស្ងាត់ជាងមតែក៏មានមនុស្សយើងមកកាន់ព្រែនច្រើផងដែរកន្លែងហ្នឹងណាអញ្ចឹងក៏ដើរទៅក៏ប្រវាងឃើញខ្មោចច្រើនជាច្រើនបាននៅក្នុងហ្នឹងណាបាទហើយក៏គាត់ស្រែកហៅទៅតាមខ្មោចតែក៏ប្រាប់តែក៏អត់បានបញ្ជាក់ថាឈ្មោះអីទេណាក៏ស្រែកហៅឈ្មោះខ្មោចស្រីហ្នឹងហើយខ្មោចស្រីហ្នឹងបាទក៏បានលឺហើយក៏ច្អល់ទៅចែកបរោះហ្នឹងគាត់ច្អល់ទៅខ្មោចស្រីហ្នឹងណាហើយខ្មោចស្រីហ្នឹងបាទគាត់ច្អល់ហងគាត់ស្រែកផងអញ្ចឹងខ្មោចហ្នឹងក៏បានលឺហើយក៏បានហោះមករកគាត់អញ្ចឹងហើយខ្មោចទាំងអស់ហ្នឹងស្ងល់ស្ងល់ថាហេតុអីបានបរោះហ្នឹងមើលឃើញខ្មោចអញ្ចឹងមើលឃើញពួកខ្មោចហ្នឹងហើយនាងក៏បានហោះនឹងខ្មោចស្រីហ្នឹងក៏បានហោះទៅសួរថាបងមិនបានបងឯងមើលឃើញខ្ញុំអញ្ចឹងណាបាទប្រុសហ្នឹងក៏បន្តវិញថាដោយសារប្តីនាងហោងប្តីនាងហោងឯងបាទនិយាយអញ្ចឹងប្តីនាងហោងឯងឲ្យក៏ប្រទាលប្រហោងនេះមកឲ្យខ្ញុំហើយសម្រាប់ខ្មោចនឹងឃើញប្រទាលហ្នឹងបាទក៏ស្ទុះទៅដណ្ដើមជាមួយប្រុសហ្នឹងណាបាទស្ទូនដើមបតាយបតាបតាយបតាគ្នាអញ្ចឹងទៅខ្មោចបរោះហ្នឹងគឺគាត់អញ្ចឹងនិយាយថាគាត់អត់ឈ្នះខ្មោចស្រីហ្នឹងគាត់អត់ឈ្នះបតាយតបអត់ឈ្នះគេហៅគេជួយហើយអ្នកចិត្តចិត្តខាងនឹងជួយ
តែអ្នកចិត្តខាងហ្នឹងមើលឃើញខ្មោចទេឃើញតែគាត់លក្ខណៈដល់មានអីមកទីងទីដៃទីជើងគាត់ចឹងតែអត់ដឹងថាគាត់ធ្វើអីគេគាត់ថាគាត់ឈួតគាត់អីចឹងណាបាទឆ្ងល់គ្រប់គ្នាឲ្យស្រឡាញ់កាំងវិញគាត់អ្នកពេងយូរតិចណាគាត់ស្តាយតបមកយូរតិចណាហើយដល់ពេលហ្នឹងទៅក៏ស្មោចបតាយឲ្យដល់ពេលហ្នឹងពទាលហ្នឹងរបូតចេញពីដៃណារបូតចេញពីដៃហ្នឹងពទាលហ្នឹងក៏ធ្លាក់ទៅដីតែទៅដីឆ្កែឃើញមួយឆ្កែដើរយប់ឆ្កែហ្នឹងឃើញក៏ទៅស៊ីពទាលហ្នឹងលើជួបពួកបាត់ទៅបាទហើយស្មោចស្រីហ្នឹងទៅយកអត់តាន់បាទអញ្ចឹងដល់ពេលហ្នឹងគឺឆ្កែហ្នឹងបាទចាប់ពីពេលហ្នឹងទៅគឺឆ្កែហ្នឹងមើលឃើញស្មោចបាទហើយតាមានខ្មោចនៅកន្លែងណាគឺឆ្កែងលួបាទតែឆ្កែហ្នឹងគឺឃើញខ្មោចអញ្ចឹងរឿងដំណាលហ្នឹងគឺបែបហ្នឹងបាទតែតែបានឆ្កែមើលឃើញខ្មោចណាហើយទូទៅកាលណាតាមានខ្មោចមានអីអញ្ចឹងឬក៏ខ្មោចដើរកាត់ផ្ទះកាត់អីអញ្ចឹងគឺឆ្កែងលួឯងបាទអញ្ចឹងមិនថាមានខ្មោចឯណាបាទអញ្ចឹងរឿងដំណាលហ្នឹងហើយអាចឲ្យបងប្អូនណាបងប្អូនអាចថាងរឿងនឹងប៉ັດឬមិនប៉ັດបាទជារឿងដំណាលណាបាទក៏យើងទុកនឹងចិត្តទាំងអស់គ្នាបាទអញ្ចឹងខ្ញុំបានដល់មោងបារាំងបាទ KA Brand TV បាទធ្វើវីដេអូកាន់តែច្រើនកាន់តែបានលុយច្រើនបាទអញ្ចឹងខ្ញុំបានជម្រាបលាទាំងអស់គ្នាបាទបាយបាយ